ជាបងថាមិនសមណាតែបងខ្ញុំជ្រើសរើស brand ខ្មែរបណ្ដាលាចង់បញ្ជាក់ថាដោយសារតាខ្មែរបណ្ដាលាថាទីមួយគឺខ្ញុំចង់ជ្រើសរើសជាផលិតផលនៃខេត្តបាត់ដំបងយើងផ្ទាល់ហើយចំណុចទីបន្ទាប់ចំណុចដែលសំខាន់នោះគឺបណ្ដាល